subscribe นะเฮ้ยเดี๋ยวได้สักไม่เต้นนะมาดาเลียงนะเออไอ้เก่งไอ้เก่งบ้างสุดละแม่ปุ๊กตรีปุ๊กตรีแม่บ้านชูบ้องโอนยืงไม่ยืงน้ำไม่เลียงน้ำคือหาผมเตรียมนะสองไอ้เก๋เนี่ยมองสลับไปสลับไปชิมแม่เอ๊ะเอาชิมมาลองคนไหนครับคณะสังข์ของคณะของชิมแม่อะไรยังคงในเลิศตังค์เลยบีกงเฮ้ยแกได้หน่อยทําได้เพียงแต่ทําว่าจําได้เพียงครับว่าทําได้ไม่แน่ว่าครั้งแรกครูอ่ะช่วยพอแต่ว่าทําได้ครูไม่ทําได้ไงครับโอ้ยจักอยู่อ๋อนะบางแม่แล้วคณะได้เคยสปีนนะสปีนน่ะสปีนไอ้แกที่ถูกไอ้អញ្ចឹងទៅពេលទៀតធ្វើហើយស្លាងឡៃបានឆ្លងហើយទៅដាច់ជើងស្លាងអញ្ចឹងបាទហើយបងប្អូនយើងសប្បាយចិត្តបានទៀតណាអញ្ចឹងស្លាងនេះអាចថាដើមមកទៀតគេធូលុយកុំឲ្យអស់លុយឆ្លងស្លាងឆ្លងម្ដងអស់ហ្មងប្រព័ន្ធនេះហ៎ចាត់ទុកជាការហាត់ប្រាណហើយអឺចឹងស្លាងនេះឆ្លងមកពីខាងនេះស្រុកក្រូចឆ្មាខាងនេះក្រូចឆ្មាហ្នឹងហើយហើយដល់ពេលយើងឆ្លងមកខាងនេះស្រុកស្ទឹងត្រង់លើកទី1ដែលខ្ញុំមកម្ដងហ្នឹងចាលើកទី1ហ្នឹងលើកទី1ណានឹងបងប្អូនយើងគ្រូរីណាចឹងហើយចឹងលើកទី1ដែលមកកាន់ទឹកដីក្រូចក្រូចឆ្មាហ្នឹងបងមុំកំពុងចាមអូនហ្នឹងហើយព្រោះឥឡូវគេចែកខេត្តជា2ខេត្តបងមុំមកខេត្តកំពុងចាមចឹងណាវាល្អណាហើយហើយតែយើងឃើញទឹកទន្លេមេគង្គឥឡូវយើងខ្ញុំគិតថាកន្លែងនេះប្រហែលជាខ្សែទឹកមួយដែលវាជ្រៅហើយបាទតារានេះហ្នឹងហើយពុតទន្លេមេគង្គយើងដឹងស្រាប់ហើយវាមានវានេះយើងចាប់តាមហូរចុះទៅក្រោមហើយហើយអានោះគឺជាស្ពានស្ទឹងត្រង់ហើយឃើញទឹកទន្លេអញ្ចឹងយើងនឹកឃើញនារីសក់ខ្លីតែមានគេមានតារីសក់ខ្លីក៏មានហ្វេនមួយចាំបោះហើយបានបានថតអញ្ចឹងមកដល់យើងទៅទឹកដីនេះតើយើងមានអនុស្សាវរីយ៍តាក់ទងទៅនឹងចម្រៀងហើយនឹងភាពយន្តដែរតារីសក់ខ្លីនឹងនិយាយប្រាប់ទៅទីបណ្ដាទស្សនាយើងនឹងឃើញបាត់ខ្ញុំលើកទី1ហើយជុំគ្នានេះបាត់អីគេលើកទី1ហ្នឹងទៅបាត់នេះបាត់ប្រាមកចាំទៅវិញណាដល់គេយោសក់ហើយយំមិនដល់គេយោសក់ឃើញអីទេបាទហើយចាំងជ្រៀងមួយនារីសក់ខ្លីអត់អូជិះទៅខែល្បីឥឡូវមកឈរជ្រៀងមួយនារីសក់ខ្លីទៅកាយវិការក៏បានដែរគាត់ជ្រៀងឥឡូវមានបាត់ជ្រៀងឯដែលយើងនឹងជ្រៀងទៅឲ្យទៅស្វាតលេមេកងណាហ្នឹងហើយអញ្ចឹងពួកឯងនេះទីលេមេកងហ្នឹងណាសួរពីដងហ្នឹងអញ្ចឹងហើយមុននឹងជ្រៀងតើអីដែលជាទស្សនវិជ្ជាដែលធ្វើឲ្យនារីសក់ខ្លីនឹកឃើញដល់បាត់ជ្រៀងទស្សនវិជ្ជាទលេមេកងយើងមើលឃើញឡងបោកជ្រៀងណាបាទឃើញឃើញក្មេងក្មេងច្រើនលើជ្រៀងពុំលេងទឹកក្មេងក្មេងមកដល់នេះយើងនឹងចាស់ដល់កអ្នកមកសុំមកខាងដែរម៉េចសុំមកខាងឈរក្បែរមកស្រួលតសំដីជាមួយនារីសក់ខ្លីបាទមិនណែនាំឲ្យប្រិមត្តអ្នកទេសនាយើងមើលតិចមើលអញ្ជើញនារីសក់ខ្លីបកស្រាយចម្រៀងដែលមានចំណងជើងថាទេសភាពទន្លេមេគង្គទេសភាពទន្លេមេគង្គលើកដល់ទៅរឡំទៅចូលពុំមានឈប់ឈរវាយបន្តរសាត់កណ្ដាលដល់ច្រាំងអាយរំពេក៏ប្រឹងថាសំកាំងអារីរំចង់ចាប់ចំណៃឡាឡានិយាយចឹងតែលឺអត់កំពុងតាមរៀនទៀតអូយបាច់និយាយធម្មតាបាត់នឹងគឺសំនៀងរបស់លោកស្រីឈុនម្លៃឈុនម្លៃតាមទីចាប់បងមើល5ជាងអូយូរណាស់ហ្នឹងតឹងរលងយកបោកទៅតាមទៅចោលវាយបន្តរសាន់ទៅដល់សរានអាយរំពេក៏ប្រឹងថាសំកាំងអារីរំនីរំរកចំណេញចែអល់បាត់ខ្ញុំធំតាទៅឯងតឹងរស់លោញោមញោមពុំមានឈប់ឈរវាយបន្តរសាត់កណ្ដាល
คมเรรกอาหาตึงได้โหจุนนี่ประตับรนเลยจุนน้องเรยที่กำลังนาปุ่งนี้ไอ้ดำนำพอลอจรานโมเฮรีพอลปอปีโหเฮียมันเจโอเตสเพียมอดตะเลกูอาพียมนึงสรนองเล็กซอตีสบายช่วยพายพันรัสันมาพี่จงงายการีใส่จักลันกรอบและนาไอทอมจีรบปวดได้